ចឹងនៅលើអេក្រង់ដូចអ្នកបានឃើញស្រាប់ចឹងគឺជាគេហទំព័ររបស់ Binance ដែលអ្នកអាច join បានតាមរយៈតំណ link របស់ខ្ញុំអញ្ចឹងវីដេអូនេះពេលដែលខ្ញុំបានផុសទៅអ្នកអាចមើលនៅ description ខាងក្រោមនៅក្នុងការចុះឈ្មោះជាមួយនឹង Binance អ្នកអាចធ្វើការចុះឈ្មោះតាមរយៈតំណ link របស់ខ្ញុំដើម្បីទទួលបានការបញ្ចុះតម្លៃបានន័យថាទទួលបានទាំង commission និងការ discount ទៅលើ fee បញ្ចុះតម្លៃផងដែររាល់ពេលណាធ្វើការទិញលក់ទៅលើកាក់និងទទួលបានការបញ្ចុះតម្លៃទៅលើ slice fee ផងដែរបាទអញ្ចឹងចំណេញមែនតើអញ្ចឹងការចុះឈ្មោះតាមរយៈតំណ link របស់ខ្ញុំអ្នកអាចធ្វើការចុះឈ្មោះជាលក្ខណៈពី website Binance ក៏បានប៉ុន្តែគ្រាន់តែពេលដែលចុះឈ្មោះយើងដាក់ referral តាមក្រោយអញ្ចឹងដើម្បីឲ្យមិនឈ្មោះខ្ញុំ recommend ឲ្យទៅកាន់តំណ link របស់ខ្ញុំហ្មងទៅឧទាហរណ៍ថាអ្នកអាចចូលទៅកាន់ channel YouTube របស់ខ្ញុំនៅលើវីដេអូណាមួយក៏បានដែរពីព្រោះវីដេអូទាំងអស់ភាគច្រើនសុទ្ធតែមានតំណ link Binance របស់ខ្ញុំទាំងអស់ទឹកប្រាក់ស្វាញ់មួយបន្ទាប់មកអ្នកអាចមើលទៅខាងក្រោមកន្លែង GMK link Binance ហ្នឹងអ្នកនឹងឃើញពីតំណ link ហ្នឹងចុចទៅតំណ link ហ្នឹងទៅប៉ុន្តែបើអត់បានចុះឈ្មោះតាមរយៈតំណ link របស់ខ្ញុំអ្នកអាចចុះឈ្មោះតាម app direct តែម្ដងពេលដល់កន្លែងគេឲ្យដាក់ referral អ្នកអាចដាក់ referral មួយនេះបានដែលខ្ញុំនឹងទៅសេនៅខាងលើនៃវីដេអូហ្នឹងផងដែរបើសិនអ្នកចង់ធ្វើការ shooter អ្នកអាច shooter តាមរយៈ ID របស់ខ្ញុំដែលគ្រាន់តែវាយពាក្យថា GMK បាទសម្រាប់ commission បន្ថែមនៅ shooter ផងដែរបាទអញ្ចឹងសម្រាប់កន្លែងនេះគឺយើងចាប់ដើមធ្វើការចុះឈ្មោះហើយកុំភ្លេចពិនិត្យមើលហ្នឹងនេះចុះឈ្មោះតាមរយៈតំណ link របស់ខ្ញុំបន្ទាប់មកគឺអ្នកវាយ email បំពេញចូលអញ្ចឹងខ្ញុំដាក់ email ចូលមកតែម្ដង gmknce@gmail.com បាទអញ្ចឹងខ្ញុំធ្វើការបំពេញ email ដើម្បី make sure ខ្ញុំក៏ copy Gmail មកឲ្យច្បាស់តែម្ដងកុំឲ្យខុស OK បន្ទាប់យើងចុចពាក្យ next ឬមកក៏អ្នកអាចចុចនេះបានតែខ្ញុំមិន recommend ឲ្យ sign in direct ទេខ្ញុំ recommend ឲ្យដាក់ Gmail ឬមកលេខទូរស័ព្ទចូលវិញកុំ sign in shop direct ញ៉ាំនឹងពិបាកក្នុងការ log in ពេលក្រោយៗអញ្ចឹងយើងទៅយកកូដមកកូដ register របស់យើងបាទអញ្ចឹងយើងអាចធ្វើការ copy កូដហ្នឹងមកបន្ទាប់មកយើងធ្វើការទម្លាក់ចូលកន្លែងនេះគឺគេឲ្យយើងធ្វើការបំពេញ password អញ្ចឹងខ្ញុំធ្វើការបំពេញទៅលើ password សិនចាំតិចធ្វើការបំពេញ password password គួរដាក់លេខចាប់ពី8ខ្ទង់ឡើងទៅលើទៅល្អអានេះគឺប្រាប់អ្នកអ្នកអាចធ្វើការចុះឈ្មោះតាមរយៈតំណ link ជាមួយ referral ID មួយនេះនឹងទទួលបានការបញ្ចុះតម្លៃនិង commission 10%បាទអញ្ចឹងចុចពាក្យ next មកបន្ទាប់មកគឺគេចាប់ដើមឲ្យយើងធ្វើការ verify ឯតើអ្នកអស់ចង់ធ្វើការ verify ជាមួយនឹង ID card បានន័យថា ID card ជាអត្តសញ្ញាណប័ណ្ណdriver license គឺជាប័ណ្ណបើកបរ passport គឺជា passport របស់យើងអានេះគឺលិខិតស្នាក់នៅក៏បានដែរ OK អញ្ចឹងខ្ញុំបញ្យល់នេះតាក់ទងជាមួយកន្លែង verify នេះបន្តិច resident នេះបានន័យថាកន្លែងអ្នកកំពុងស្នាក់នៅបើសិនជាអ្នកនរនេះកំពុងស្នាក់នៅក្នុងប្រទេសកម្ពុជារើសយកកម្ពុជាប៉ុន្តែបើអ្នកកំពុងស្នាក់នៅតាមបណ្ដាប្រទេសផ្សេងផ្សេងសូមធ្វើការផ្លាស់ប្ដូរទៅកាន់ប្រទេសផ្សេងដើម្បីទទួលបាន market នៅក្នុងប្រទេសនោះឲ្យយើងស្រួលក្នុងការជួញដូរប៉ុន្តែមួយទៀតខាងក្រោមនោះគឺតាក់ទងជាមួយ document តើយើងនឹងប្រើប្រាស់ជាប្រភេទអត្តសញ្ញាណប័ណ្ណជាប្រភេទប័ណ្ណបើកបរឬមកប្រភេទ passport ឬមកក៏លិខិតស្នាក់នៅហ្នឹងជាប្រភេទប្រទេសគេបើយើងប្រើប្រាស់ជាលិខិតប្រភេទប្រទេសខ្មែរយើងដាក់ប្រទេសខ្មែរប៉ុន្តែបើសិនជារបស់ប្រទេសផ្សេងអ្នកអាចនឹងចូលសញ្ជាតិគេចូលអីចឹងទៅអ្នកអាចដាក់ប្រទេសដែលអ្នកចូលសញ្ជាតិឬមកអ្នកទាំងគ្នាបានលិខិតស្នាក់នៅในប្រទេសផ្សេងឬមកបានបើកបរនៅប្រទេសផ្សេងចឹងទៅយេតាមប្រភេទនីមួយៗអ្នកនរនេះចឹងដាក់ឲ្យត្រូវនៃ document ដែលចង់ធ្វើការ verify អញ្ចឹងយើងនឹងប្រើជាមួយអត្តសញ្ញាណប័ណ្ណរបស់ខ្មែរយើងនឹងធ្វើការ continue វាបន្ទាប់មកយើងបើកជាមួយនឹង app ទូរស័ព្ទរបស់យើង app Binance បើអ្នកអត់ទាន់បានទាញយកចូលទាញយកនៅលើ App Store ឬមក Play Store ហើយធ្វើការ scan QR មកដើម្បីចាប់ដើមធ្វើការ verify OK អញ្ចឹងនៅក្នុងការ verify នេះអ្នកយកទូរស័ព្ទអ្នកនរគ្នាមកបន្តអ្នកធ្វើការ scan ជាមួយនឹង QR ហ្នឹង scan នៅលើ app របស់ Binance ណាអ្នកនរគ្នាបន្ទាប់មកយើងធ្វើការ scan ហ្នឹងបានន័យថា log in បន្ទាប់មកយើងចុចពាក្យ verify តាមការណែនាំរបស់គេមកវិញដដែលយើងចុចពាក្យ verify មកអានេះគឺយើងរើកន្លែងស្នាក់នៅខាងលើហ្នឹងតំបន់ដែលយើងស្នាក់នៅប្រទេសយើងស្នាក់នៅបន្ទាប់មកគឺគេនឹងឲ្យយើងធ្វើការបំពេញដោយសារខ្ញុំមាន account verify ខ្ញុំអាចធ្វើអ្នកអស់មើលតែខ្ញុំបាទយកវីដេអូ showcase animation មកបង្ហាញអ្នកនរគ្នាអញ្ចឹងខ្ញុំប្រាប់អ្នកនរគ្នាទី1គឺយើងធ្វើការបំពេញទៅលើ legal name បានឈ្មោះរបស់យើងឈ្មោះយើងគឺត្រូវទៅវាយឲ្យត្រូវជាមួយនឹងឯកសារដែលយើងធ្វើការ submit ហ្នឹងទាំង first name ទាំង last name បានន័យថាទាំងតកោរបស់យើងទាំងឈ្មោះរបស់យើងគឺវាយត្រូវទី2គឺយើងជាសញ្ជាតិអីគេឲ្យវា match ជាមួយនឹង passport ជាមួយឬមួយក៏អត្តសញ្ញាណប័ណ្ណបើ passport របស់យើងគឺសញ្ជាតិខ្មែរយើងដាក់ខ្មែរប៉ុន្តែបើ passport របស់យើងសញ្ជាតិគេផ្សេងញ៉ាបានចូលជាមួយសញ្ជាតិអាមេរិកឬមកសញ្ជាតិអីផ្សេងហ្នឹងញ៉ាដាក់តាមសញ្ជាតិហ្នឹងទៅបន្ទាប់មកគឺ date of birth បានន័យថាតាក់ទងជាមួយនឹងថ្ងៃខែឆ្នាំកំណើតអ្នកនរនេះត្រូវតែឲ្យដូចជាមួយនឹងឯកសារដែលបានធ្វើការ submit ទៅបន្ទាប់មកអ្នកអាចចុចពាក្យ continue បន្តទៀតទៅមុខបានបាទកន្លែងនេះគឺយើងអាចធ្វើការ verify បានតាម step របស់គេទី1គឺយើងនឹងធ្វើការ verify ទៅលើប្រភេទ document បានន័យថាប្រភេទឯកសារដែលយើងដាក់ submit គេឲ្យយើងធ្វើការថតផ្ញើជូនគេទី2គឺយើងធ្វើការថតរូបបានន័យថា selfie រូបរបស់យើងទី3គឺ phone verification ហ្នឹងគឺ យើងបញ្ចូលលេខទូរស័ព្ទរបស់យើងចូលដើម្បីផ្ទៀងផ្ទាត់ជាមួយលេខទូរស័ព្ទដែលយើងប្រើហើយបន្ទាប់មកចុងក្រោយគេគេនឹងសួរសំណួរយើងបានសំណួរយើងឆ្លើយត្រូវទេបាទហើយបន្ទាប់មកហើយយើងចុចពាក្យ continue បាទអញ្ចឹងជា continue គឺគេឲ្យយើងរើសប្រភេទយើងរើសប្រភេទមកថាប្រទេសដែលយើងចង់ធ្វើការ submit ជាប្រភេទឯកសារហ្នឹងគឺជាប្រទេសមួយណាអញ្ចឹងមកខ្មែរយើងដាក់ខ្មែរបន្ទាប់មកយើងចង់ submit ជាប្រភេទអីគេខ្លះមាន ID card មាន passport ឬមួយក៏ជាប្រភេទលិខិតស្នាក់នៅចឹងដូចក្នុងវីដេអូនេះគេសាកបង្ហាញជាមួយនឹង passport ឲ្យមើលហើយ document គេថតបែបហ្នឹងគឺគេថតទាំងមុខទាំងក្រោយបែបហ្នឹងហើយបើសិនជាយើងថតអត់ទាន់ស្អាតយើងអាចចុចពាក្យ retake photo តែបើសិនជាថតស្អាតហើយយើងយល់ថាអាចទទួលយកបានមើលទៅប្រហែលជាគេពិនិត្យបានឃើញច្បាស់ហើយយើងដាក់យើងចុចអាពាក្យ document is readable ហ្នឹងទៅធ្វើម៉េចឲ្យតែគេអានបានបានហើយបន្ទាប់មកយើងចុចពាក្យ continue ទៀតកន្លែងនេះគេឲ្យយើងថតវីដេអូពីមុខរបស់យើងហ្នឹងហើយពាក្យច្រើនគឺវីដេអូហ្នឹងគឺយើងថតឲ្យជុំវិញមុខយើងទៅគេផ្ទៀងផ្ទាត់មើលថាវាដូចជាមួយនឹងប្រភេទ document ហ្នឹងអត់គេផ្ទៀងផ្ទាត់ប៉ុនផិនភាគណាអ្នកនរគ្នាដើម្បីបញ្ជាក់ច្បាស់ហើយចំណាយពេលវេលាប្រហែលជា2នាទីបាទនេះគឺជាវីដេអូ animation បង្ហាញឲ្យមើលបន្ទាប់មកគឺយើងធ្វើការ verify ជាមួយលេខទូរស័ព្ទរបស់យើងវានឹងធ្វើការ send code ទៅកាន់លេខទូរស័ព្ទដែលយើងបានធ្វើការបំពេញហើយយើងយក code នោះមកដាក់មកគឺហើយហើយបន្ទាប់មកយើងនឹងធ្វើការ submit ហើយគឺ successful ជាមួយលេខទូរស័ព្ទហើយយើងទៅមុខទៀតគេនឹងសួរយើងប្រហែលសំណួរទីមួយគេសួរយើងថាយើងប្រើ Binance សម្រាប់ធ្វើអីញ៉ាអាចបំពេញតាមវីដេអូហ្នឹងក៏បានដែរគឺ investing បានន័យថាសម្រាប់ធ្វើការវិនិយោគហើយញ៉ាឆ្លើយតាមចិត្តចង់ឆ្លើយក៏បានដែរគាត់ថាដាក់ឲ្យត្រូវតាម animation បង្ហាញនឹងហ្មងទៅល្អហើយបន្ទាប់មកទៀតតើអ្នកជាបុគ្គលិកឬមកជាអ្នកធ្វើការឬជាសិស្សជាអីហ្នឹងឆ្លើយតាមហ្នឹងទៅហើយតើអ្នកនឹងធ្វើការ trade ចំនួនប្រហែលអីប្រហែលដាក់ក្រោម1000អីទៅដំបងដំបងចង់ trade ច្រើនជាងហ្នឹងដាក់ច្រើនជាងហ្នឹងទៅតាមចិត្តអ្នកនរគ្នាអានេះគេសំណួរគេគ្រាន់សួរដើម្បីស្ទង់មតិយើងអានេះគឺជា proof នៃ address សូមបំពេញ address ឲ្យចំកន្លែងដែលអ្នកស្នាក់នៅដើម្បីបញ្ជាក់ទីតាំងអ្នកឲ្យបានច្បាស់បាទក៏បានមានបញ្ហាហ្នឹងថ្ងៃក្រោយអាហ្នឹងចង់ក្រោយគេណាតែពី continue ទៀតមកបន្ទាប់មកគេនឹងសួរយើងតាក់ទងជាមួយ bank statement នេះ upload bank statement មក bank statement អ្នកនរនេះអាចទៅ download ចេញពីគណនីធនាគាររបស់អ្នកនរនេះមកបានដើម្បីធ្វើការ upload ទៅហើយយ៉ាងហោចណាស់ឲ្យមាន3 transaction ចុងក្រោយឲ្យគេហើយ bank statement ហ្នឹងគឺត្រូវតែបង្ហាញតាក់ទងជាមួយនឹង address របស់អ្នកនរនេះដើម្បីជា proof មួយផងដែរបាទបើមិនបញ្ជាក់ហើយពាក្យ next មកអានេះយើង upload ចូលនេះ upload ជារូបភាពក៏បានដែរ bank statement ហ្នឹងគឺគេត្រូវការ3ខែនេះប្រភេទ document នេះឲ្យតែបាន3ខែចុះក្រោមហើយយើង upload ឲ្យគេទៅតោះមកគេនឹងធ្វើការ review នៅពេលដែលគេ OK ហើយគឺចប់ភារកិច្ចឲ្យគេរួចរាល់ហើយយើងអាចធ្វើការប្រើប្រាស់ជាមួយនឹង Binance បានហើយ OK ខ្ញុំវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់អ្នកទាំងអស់គ្នាហើយបើអ្នកអត់យល់ផងណាអាចធ្វើការសាកសួរខ្ញុំនៅក្នុងក្រុមនោះបានចឹងខ្ញុំបញ្ជាក់អញ្ចឹងការចុះឈ្មោះគឺងាយស្រួលទេហើយបន្ទាប់មកបើអ្នកចង់ធ្វើការសាកល្បងជាមួយនឹង shooter ឬមកមុខងារផ្សេងផ្សេងអ្នកអាចទៅមើលវីដេអូនៅលើ YouTube របស់ខ្ញុំ playlist Binance នៅលើ YouTube របស់ខ្ញុំអ្នកនឹងឃើញពីរបៀបនៅក្នុងការប្រើប្រាស់ Binance ទាំងស្រុងទាំងអស់តែម្ដងនិងតាក់ទងជាមួយនឹងការវិនិយោគទៅលើ crypto ផ្សេងៗដែល guide ខ្ញុំផ្សេងៗណែនាំអ្នកទាំងអស់គ្នាប៉ុន្តែសូមបញ្ជាក់ថាខ្ញុំគឺជាអ្នកណែនាំអ្នកទាំងតាក់ទងជាមួយនឹងការចុះឈ្មោះក៏ដូចជា tutorial និង tip និង trick ផ្សេងៗតែប៉ុណ្ណោះខ្ញុំអត់ពាក់ព័ន្ធដល់ការណែនាំតាក់ទងជាមួយនឹងការវិនិយោគទៅលើករណីមួយទេអញ្ចឹងសូមកុំយល់ច្រឡំឲ្យសោះរាល់ការវិនិយោគរបស់អ្នកទាំងអស់គ្នាត្រូវតែទទួលខុសត្រូវដោយខ្លួនឯងបានន័យថា invest with your own risk បាទ Anyway អរគុណសម្រាប់ការ support របស់អ្នកទាំងអស់គ្នាហើយបើសិនជាចង់ធ្វើការសាកល្បងជាមួយនឹង shooter ឬមកក៏ចង់ធ្វើការប្រើប្រាស់ជាមួយមុខងារ shooter ID របស់ខ្ញុំគឺ TMK អរគុណ bye bye.